អញនោះគណៈនៃ Facebook ផ្លូវការរបស់អ្នកនាងស្រីអូនត្រូវបានជន់អនាមិកកាន់កាប់យោងទៅតាមការបង្ហោះរបស់អ្នកស្រីអូនបានឲ្យដឹងថាមានជន់អនាមិកបានលួចចូលទៅក្នុង account ដែលជាផេកផ្លូវការរបស់អ្នកនាងហើយបានបង្ហោះនៅរូបភាពនិងសំណេរផ្សេងៗដែលអ្នកនាងជាសម័យខ្លួនមិនបានដឹងខាងក្រោមនេះគឺជាសំណេរនៃការបញ្ជាក់របស់អ្នកនាងឲ្យអ្នកលេខបណ្ដាញសង្គមបានទទួលដឹងថាខ្ញុំមិនដឹងថាតើអ្នកណាម្នាក់ដែលបានមកបដូរ profile របស់ខ្ញុំទេទាំងដែលខ្ញុំមិនបានកាន់ទូរស័ព្ទបងប្រុសបានដកទូរស័ព្ទអ្វីដែលសំខាន់នោះគឺលេខទូរស័ព្ទស្វាមីខ្ញុំលោតសញ្ញាបានបញ្ជាក់ថាមានអ្នកបើកលេខប្រើហើយបញ្ជាក់ទៅអ្នកប្រើលេខសុំបញ្ឈប់មុនខ្ញុំប្រើផ្លូវច្បាប់សូមបញ្ជាក់ថាខ្ញុំនឹងស្វាមីមិនទាន់បានលែងលះគ្នាតាមផ្លូវច្បាប់ទេខ្ញុំនៅមានសិទ្ធិគ្រប់យ៉ាងសូមអរគុណសូមបញ្ជាក់ទូរស័ព្ទស្វាមីលោកឈៀងរតមិនបាននៅដៃនាងខ្ញុំនោះទេហើយក៏មិនដឹងថាអ្នកណាគឺជាអ្នកប្រើដៃនាពេលនេះខាងលើនេះគឺជាការអះអាងរបស់ស្រីអូនហើយប្រសិនបើមានករណីអ្វីកើតឡើងផ្សេងទៀតនោះអ្នកនាងនឹងធ្វើទៅតាមផ្លូវច្បាប់មូលហេតុដែលអ្នកនាងលើកឡើងមកបែបនេះដោយសារតែមិនថា account Facebook និងលេខទូរស័ព្ទរបស់ស្វាមីអ្នកនាងគឺលោកឈៀងរតគឺជាអ្នកកាន់កាប់ admin នៅក្នុងផេកផ្លូវការរបស់អ្នកនាងខណៈអ្នកនាងកំពុងប្រួយបារម្ភខ្លាចជនអនាមិកដែលអាចចូលក្នុងផេករបស់នាងបានហើយផុសនឹងធ្វើអ្វីដែលប៉ះពាល់ដល់កិត្តិយសរបស់អ្នកនាង